យើងបន្តទៅកាន់ព័ត៌មានកីឡាជាចុងក្រោយកីឡាករកីឡាការិនីឆ្នើមច្រើនវិញ្ញាសាទទួលបានពានរង្វាន់កីឡាចាកីឡាសិស្សជើងឯកពានរង្វាន់មេលីចេនគូលពីវិទ្យាស្ថាននៅសាលាអន្តរជាតិអាមេរិកវិទ្យាស្ថាននៅសាលារៀនអន្តរជាតិ FIP អាមេរិកបានប្រកាសពានរង្វាន់ជើងឯកដល់កីឡាករកីឡាការិនីឆ្នើមជាច្រើនរូបច្រើនវិញ្ញាសានៅក្នុងពិធីបិទការប្រកួតកីឡាសិស្សជ្រើសរើសជើងឯកពានរង្វាន់មេលីចេនគូនចំនួនទី9ប្រចាំឆ្នាំ2016ដែលមានការអញ្ជើញចូលរួមអសាទរពីសំណាក់គណៈគ្រប់គ្រងសាលាលោកគ្រូអ្នកគ្រូបុគ្គលិកមេដាបេដានិងអាណាព្យាបាលសិស្សយ៉ាងច្រើនកកកាលពីដើមសប្តាហ៍កន្លងទៅថ្មីនេះក្រុមកីឡាករកីឡាការិនីវ័យក្មេងដែលជាសិស្សនិស្សិតសរុបចំនួន836នាក់បានធ្វើការប្រកួតប្រជែងគ្នាយ៉ាងស្វិតស្វាញអស់រយៈពេល22សប្តាហ៍កន្លងមកលើវិញ្ញាសាដែលខ្លួនបានវឹកហាត់ផ្សេងៗពីគ្នាដែលរួមមានវិញ្ញាសាកីឡាបាល់ទាត់កីឡាបាល់បោះកីឡាវាយកូនឃ្លីលើតុកីឡាបាប៊ីកីឡាវិស័យកីឡាបុកតោកីឡាការ៉ាតេកីឡាហែលទឹកនិងវិញ្ញាសាកីឡាអត្តពលកម្មជាច្រើនទៀតហើយកីឡាករកីឡាការិនីដែលមានសមត្ថភាពដណ្ដើមបានជ័យលាភីត្រូវបានទទួលបានពានរង្វាន់មេដាយមាសមេដាយប្រាក់មេដាយសំរឹទ្ធថវិកានិងរង្វាន់លើកទឹកចិត្តជាកិត្តិយសពីវិទ្យាស្ថាននិងសាលាអន្តរជាតិអន្តរភិបអាមេរិកលោកស្រីឡាសុភ័ក្រនាយកចៅវាងសាលារៀនបានថ្លែងនៅក្នុងពិធីបិទការប្រកួតនេះឱកាសនោះថាវិទ្យាស្ថាននិងសាលារៀនសូមកោតសរសើរនិងមានមោទនភាពយ៉ាងខ្លាំងបំផុតចំពោះកីឡាករកីឡាការិនីដ៏ច្រើនកកដែលធ្វើការប្រកួតប្រជែងយ៉ាងស្វិតស្វាញជាច្រើនវគ្គកន្លងមករហូតទទួលបានលទ្ធផលដ៏ប្រសើរប្រកបដោយភាពសន្សនាសាមគ្គីភាពសេចក្តីថ្លៃថ្នូរនិងភាពរតនភាពនៅក្នុងពេលប្រកួតទាំងនៅក្នុងសាលានិងការប្រកួតថ្នាក់ជាតិនិងថ្នាក់អន្តរជាតិនិងការប្រកួតនានានៅក្នុងពេលកន្លងមកស្របតាមទិសដៅយុទ្ធសាស្ត្ររបស់វិទ្យាស្ថាននិងសាលារៀនអន្តរភិបអាមេរិកដើម្បីបង្កើឲ្យមានការមេធីកីឡាករក្រៅម៉ោងនេះនឹងទៅគ្រប់គ្រងចាស់គ្រប់វគ្គសិក្សានឹងឆ្នាំសិក្សាដើម្បីឲ្យសិស្សានុសិស្សទាំងអស់មានសុខភាពល្អកាយសម្បទារឹងមាំប្រាជ្ញាឈ្លាសវៃរឹតចំណងមិត្តភាពភាពតរៈភាពជៀសផុតពីគ្រឿងញៀននិងលបែងស៊ីសងក៏ដូចជាការផ្តល់ឱកាសឲ្យបងប្អូនសិស្សានុសិស្សប្រកួតប្រជែងកីឡាប្រកបដោយភាពសប្បាយរីករាយស្របនឹងអ្វីសិក្សាជាពិសេសគឺបណ្ដុះទឹកចិត្តយុវជនឲ្យចូលរួមសកម្មភាពល្អៗនានានៅក្នុងសង្គមឲ្យបានច្រើនតាមដែលអាចធ្វើទៅបាន។